អានេះមិនមែនសំលេងក្មេងយំទេណាមនុស្សចាស់ឈឺចិត្តនឹងស្នេហាយាយចំណាស់ចំណាស់ហ្នឹងហើយវត្តនៅបភ្លីបភ្លឺមើលឃើញស្ទៀវរយជាងឯងទៀតអីយ៉ា ឯងក្តៅណាស់ប្រាប់ឲ្យហើយប្រាប់ហើយប្រាប់ទៀតចំណាស់នឹងហើយថាកុំភ្នែកនឹងកុំមើលក្មេងមើលមកយើងណែស្អាតស្អាតស្អាតយើងស្អាតហេតុអីក៏មើលតែក្មេងមិនមើលយើងហ៎យើងខឹងអ្នកឯងណាស់ម៉ែឪយើងឲ្យយើង វ៉ាអូអាចខំដៃដាច់បាត់ឡូវហ្នឹង អាវ៉ា អឺអាវ៉ាអីយ៉ាសត្វតាវ៉ាតាំងបានអញដបងសាបងសម្លាញ់ឥឡូវសាវ៉ាហ៎ ឥឡូវនេះយើងស្អប់អ្នកឯងយើងមិនត្រូវការអ្នកឯងទៀតទេអ្នកឯងនេះមនុស្សមិនល្អមិនចេះស្រឡាញ់យើង យ៉ាសិនអ្នកឯង អាយ៉ា អីយ៉ាសិនអ្នកឯងអីយ៉ាអូលាត់ជើងសាលមាស់បប ម៉េចមើលមកយើងហ្នឹងថាចាស់ណាស់ទៅអីហ៎ ជើងសាលមាស់ហ្នឹងខំលាត់គេ អូល្មោះមកពីយើងដេកក្រៅមុងទេហឹមអ្នកឯងស្អីគេដៀលយើងមួយម៉ាត់ណាក៏ថាយើងចាស់មួយម៉ាត់ណាក៏ថាយើងចាស់សួរបងប្អូនមើលខ្ញុំចាស់អត់ហ៎ខ្ញុំចាស់មែនអត់មែនចាស់ទេកាលនៅក្នុងភូមិខ្ញុំគេហៅខ្ញុំថាស្អាតណាស់តួកុនកូរ៉េ អូលោក ខ្ញុំក្តៅក្រហាយណាស់ចាប់ពីពេលនេះទៅម៉ោងនេះទៅខ្ញុំមិនត្រូវការតាឯងទៀតទេតាឯងទៅរកណាបានទៅរកទៅខ្ញុំមិនខ្វះប្តីទេខ្ញុំប្រាប់អត់ពីតាឯង អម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  ជានឹងទៀត ម៉ែឪទៅ បើ ព្រោះ ភ្នែ វាលើ កមើលឃើញ គ្នាទៀតហើយ ថ្មីស្ទៀវអាចអាចក៏ចង់មើលវាខ្ញុំហ៎ចង់មើលខ្ញុំហ៎ ម៉ែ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 មើល ម៉ែខ្ញុំបាច់មកផាត់ ណែណែលបងនឹងអ្នកណាចាស់ចាស់ហើយបានជាប្តីប្រពន្ធគ្នារាប់30 40ឆ្នាំហើយចំណាស់ចំណាស់ហ្នឹងទាស់គ្នាអត់ចេះខ្មាស់គេទេ អីយ៉ាយាយថាឯងចាស់អីយ៉ាយ៉ា យ៉ា មកកាន់ជើងឯងកាន់ជើងអី ហើយមកពីណាចេះដឹងគេម៉ែយ៉ាយ៉ាយ៉ាខ្លាំង កូនឯង ម៉ែ នៅស្ងៀមទុកអញ ខ្លាំង ណែ ម៉ែ ណែណែលបងខ្ញុំមកក្នុងបំណងល្អតា យើ វា មកដៀល ខ្លាំងគេចិត្តខាងឯង អីយ៉ាមកដៀលគេចាយល្អទៀតអីយ៉ាអីយ៉ា មិនចេះដឹង អូ រឿងគេហើយ អូកែងអូន រឿងគេហើយ មែនស្អីឯងអី ដឹងរឿងគេហើយហ៎ដឹងរឿង គង់ឯងគង់ឯងណាណាណា ដល់ណាស់ អីយ៉ា អាចឆ្លើយអាចទៅអាចវិញណា អមជួយកាត់ទោម៉ែពុកខ្ញុំសិននេះ ម៉ែឪហើយបដៅមិនបានណា ហើយឥឡូវមិនអីមិនឥឡូវនេះ អីមើលបើចង់បដៅអញកូនអញបដៅមិនបានផង ឥឡូវមិនបាននិយាយចាប់ពីពេលនេះទៅយើងត្រូវតែចែកដីធ្លីគ្នាធំនេះណាពាក់កណ្ដាលម្នាក់ ក៏បាន អើក៏បានដែរអូ ជីបុយ ហ៎អូចាំមើលតែយាយនេះសាច់ប៉ុណ្ណេះប៉ុណ្ណេះដែលរកប្តីក្មេងស្អាតជាងតាឯង100ដង ងាប់ហើយលោកអើយកូនកន្លោះរៀបទៅបុតទៅវត្តទៅបាម៉ែឪខាត់ម្នាក់ ឥឡូវឯងសួរឯងហើយតាមអាណាហ៎តាមអាណា ឯងថាម៉ែហើយនឹងអញឲ្យទៅណា បាទ ហើយទៅទៅជាមួយណាគេហ៎ ឲ្យសួរតាមអញឯងតាមឪឯងហ៎ ម៉ែឯងលេងមែនតើ អេ អញមិនលេងទេអញលេងគ្នា ហើយហើយហើយម៉ែឯងអាយុម៉ានហើយ មនុស្សមិនកើតទេហីហើយស្មានតែអញនឹងចាស់ណាស់ទៅឯង អញមកចាស់ទៅទៅហុកជាងហ្នឹង ហុកជាងចាប់ពុកឯងអាយុម៉ានហើយ អញចិត្តចិត្តដែរនឹងមានស្អី អូទៅតាមឪវិញឆាប់ទៅជាង អើ អើ បានទេ ឥឡូវបើថាដាច់ចិត្តតាមឪហើយអូខេ ឥឡូវផ្ទះចែកគ្នាមកចំហៀងម្នាក់ អើ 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 ដីផ្ទះហ្នឹងមកប្លង់ហ្នឹងពុះចែកជាពីរ អាពុះចែកជាពីរឲ្យស្មើភាព រស់នៅហាមបើកភ្នែកងាកមើលអញ អើ ហើយហើយហើយលេងរឿងអីលេងរឿងអី លេងរឿងអីលេងរឿងម៉ែហិចបើកភ្នែកមើលក្មេងស្ទាវ អឺ ស្អីគេបើកភ្នែករកភ្នែកក្មេងស្ទៀងហើយចុះតាឯងនេះមួយថ្ងៃមួយថ្ងៃធ្វើអីហ៎ហ៎គាត់តែជីកង់វេវទៅថ្ងៃមុនធ្លាក់បលាយឯងស្មានតែណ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 ែទៅបុកកុហកស្អីធ្លាក់បលាយមានអីក៏លែងឃើញក្មេងក្មេងពីរនាក់គេទឹកដៃគ្នាសោះគេស្នេហាគ្នាណាមកឯងចំណែនគេដែរ មិនឲ្យខ្ញុំធ្លាក់បន្លាយបាច់បើមនាងនោះស្លៀកធ្វើនេះ អើអើហើយចឹងមិនស្រឡាញ់ក្មេង មិនបែកជ្រួញដូចឯងណាគេខ្ចីដូចលោកណោះហ្នឹង ហើយលោកតា ឥឡូវបាច់និយាយទៅចេញមុខអញចេញមុខអញពឹសចែកគ្នា ល្អចែកគ្នាឲ្យស្មើណា អា អាកោមនឹមគឺយើង អា អាត្បាល់ធ្លុះគូតឯង ហីក្បាលធ្លុះគូតអញមិនរ៉េទៀតឡើយអញ អីមិនរ៉េហូមិនរ៉េ ទ្រព្យសម្បត្តិចាំជួយនិយាយគ្នាក្រោយមក ទៅ ឯងទៅមួយអញ ល្អ ម៉ែ ហាម ម៉ែ កាត់ដីអញប្រាប់ឲ្យហើយ ថប់ ងាប់ ថ្ងៃមុនថ្ងៃមុនពុកឃើញម៉ែនិយាយមកអាមួយថប់អាម៉ែឡាញ់តែក្មេងស្ទាវមែនហ្នឹង អាហ្នឹងឯងអញមើលមិនយល់យ៉ាងតា វាមិនដែរអញ ច្រឡំឯង អញក្តៅដល់ខែខ្លាំងអីយ៉ាស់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 អញរត់ឥឡូវហ្នឹងអូល្អតែប៉ុណ្ណេះមិនខ្វះទេពិតតែថាចាស់មែនចាស់នេះអ៊ំម៉ាល់តិចទេសាច់នៅឲ្យសខ្ចីញញត្រោប្តីក្មេងឲ្យតតបានកាច់អតាកចាក់នឹងត្មង សូមឲ្យដួងវិញ្ញាណខណ្ឌលោកតាបដូលពេជ្រទៅកាន់សុគតិភពជួយឲ្យពោកូនចៅផឹកស៊ីមានការរីកចម្រើនកូនជាទីមោទនៈរាល់ថ្ងៃវាឈួតនឹងសម្រស់ខ្លួនឯងភ្លេចយកប្រពន្ធឥឡូវឲ្យតែមានគេថាហាថាស្រឡាញ់មួយម៉ាត់ចំណាស់ណាក៏យកទៅឲ្យតែមានលុយ5000រំដងទីស្រាផឹកយកទៅអស់មិនអាចចាំមិនអាចយក អីយ៉ាចំណាស់ណាក៏យកដែរវើយ យើងចូលចង់បើស្រឡាញ់ អីយ៉ាបានឱកាសហើយណា បងងងណៃ អូយអូយស្អីចូលភ្នែកខ្ញុំលោកអើយអ្នកណាក៏បានដែរជួយខ្ញុំផងលោកអូយជួយផងមើលចាំខ្ញុំឲ្យលុយច្រើនខ្ញុំមានមាសមានពេជ្រច្រើនណាស់លោកអើយលោកចាយមិនអស់ទេណែតតា ណា អើយទឹកសាច់សក៏ណាំណាំណាំហ្មងវិញ នងនងវិញឡា ណែណែ មើលអ៊ំឯងកើតអីអ៊ំ ឈឺភ្នែកណែជួយផ្លុំភ្នែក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 តិចមើលអូយតិចសឹបមកអើយអើយអើយ ហាមិនទាន់ផុតមាត់ផងត្រីចូលលោកបាត់ ណែទឹកបងណា បាទ នៅឋានទឹកបងណែ អ៊ំសុំទៅអ៊ំខ្ញុំទៅរកកន្លែងក្អួតតិចខ្ញុំធ្វើមកឯង ណែបងណា ណែអ៊ំហៅក្មួយក្មួយបងអីខ្ញុំក្មេងដែរ អត់អីទេជួសជុលប្រើបានហ្នឹងទឹកណា ហើយខ្ញុំឲ្យវារឿងជួសជុលបើជាពាក់ឯងគួរជួសជុល ពិតតែចាស់មែនតែឌីស្តុងនៅណែនតាវ៉ា ខ្ញុំឯងមានប្តីប្រពន្ធនឹងក្រូចហ្នឹងមិនលេងសើចមួយខ្ញុំអ៊ំ ណែណែទឹកតានិយាយលាក់បាំងអីខ្ញុំអាណិតទឹកឯងឃើញទឹកឯងកព្រីកព្រានៅម្នាក់ឯងចឹងនៅជាមួយខ្ញុំទៅចាំខ្ញុំថែអាសាខ្ញុំ ចូលប្តីអ៊ំឯងប្តីអ៊ំឯងទុំណាប្តីអ៊ំឯងនោះ លែងបាត់ទៅហើយវាមិនកើតទេខ្សោយណាស់ ស្អីទេអ៊ំ ស្អប់មកនេះ អ៊ំអើយ ស្អប់មក ដល់តែខ្ញុំនៅក្មេងខ្ញុំមិនដឹងអីទេកុំមកលូកលាន់ខ្ញុំដល់ខ្ញុំលូកវិញបាត់ដៃមិនហៀងឡា បើមិនដឹងចាំអ៊ំបរៀនអាចចាំអូនបរៀន ស្អីទេ ចាំលឹកមេរៀនកកាកិកៃអាយុលតើតើ គ្រាន់បើជាងកលឈើណា អើ ឲ្យដឹងឲ្យមានស្លាផឹកខ្ញុំទៅនៅមួយអ៊ំឯងណា អាមិនអាមកគ្រាន់បើជាងអំបិលដែរបាទ ពោះម៉ាយកុំអីអត់ពោះម៉ាយឯងប្រពន្ធងាប់តែអាសោតតែឈឺខ្លាំងដល់មិនថាឡានកិនដាច់ក្បាលសោះងាប់ដែរអើយចឹងបានថាឥឡូវមិនសល់ទុកកូនកមុំពីរហើយអ្នកក្ររៀនអ្នករៀនចូលបន់តែឲ្យគេមកតែដឹងអានលើកឲ្យគេ ពុកអើយ ណា អើយពុកពុកឯងឃើញកូនធំប៉ុណ្ណាណីនៅពុក ឃើញហើយ ខ្ញុំចាំតែសាច់ ឥឡូវចេះឪវាបបាក់ចិត្តណាស់ឥឡូវ កូនអាណិតពុកឯងគឺពុកឯងស្គម នេះសម្រាប់ឪវិញល្អជាងហ៎ អត់ទេធ្វើទៅសៃកុំឲ្យពុកឯងអស់កម្លាំង សៃទេហ៎ មើលពុកមើលដកដៃមើល ណែនាងយ៉ាត់ជ្រុលជ្រោះកូនបាបអញ ពុកឈឺដៃហ៎ពុក ណែ ពុកមកខ្ញុំក៏លាស់ដៃខាង យេនាងអា ពុកអើយពុកឯងមិនចុករយកកហ៎ពុក អឺរៀងចុកកក មីអូនធ្វើតិចតិចមីអូនពុកអត់ស្រួលទេទឹកនោមផ្អែមឡើង400 ចាស់ផ្ទះកូនណា ចាស់ផ្ទះ អើយណែ ណាគេ ណា ហៅណា គេ ពុក ហៅហ៎ មានសួរបងមានសួរបង បាទ ជំរាបសួរបងញ៉ាញ់ ទឹកណែណែមកក្រោយសិន ត្រូវគ្នា កុំតាន់អាលហាច់ រៀបសួរអ៊ំ អើ ខ្ញុំ ហើយទៅណាមកណាកូនគេសភាពណាវ៉ៃ ខ្ញុំមកតាមផ្លូវ អាចុះណាថាហែលទឹកហ៎ ហើយមកហ្នឹងណែមកដឹងពុន នៅដឹងពុន បាទ ពុន ពុនទុកហ្នឹងហ៎ មិនពុនទុកហ្នឹងណាមកដឹងហ្នឹងហើយ មកដឹងហ៎ បាទ ណែ ហើយមិនដែរ អើវ៉ៃ បាទ រូបរាងប៉ុណ្ណាបន្តិតឯងហ្នឹង អត់ទេតូចជាងខ្ញុំហ៎ ហ៎ តូចទេ តូចហ៎ បាទ អញ្ចឹងមិនបងឯងហ៎មិនបងឯងមកទៅដឹងទេបងឯង អើថានៅស្ងៀមសិនវ៉ៃ វាហេកប់រហូតនេះ ពីរនេះវ៉ៃ មើលគេស្នំស្នួនអីបង ណែឥឡូវចេះខ្ញុំមិនថាអីទេកូនកំមុំក៏មិនទុកធ្វើផ្អកធ្វើម៉ាំអីដែរ បាទ ណាឲ្យតាអ្នកណាកុំថាចាស់ក្មេងអាយុតិចយុច្រើនអីខ្ញុំលើកឲ្យ បាទលមែនទេ បាទ អាយុប្រហែលក៏លើកអីដែរ អាយុម៉ា អើ ក៏លើក ចាប់ដៃមួយ ឲ្យ ចាប់ដៃមួយស្បត់ ហ៎ លោកតាលោកតាបើសិនជាអ៊ំក្បត់ពាក្យសន្យាសូមឲ្យ ម៉ាក់ហ្នឹងថៃហ្នឹង សូមឲ្យអ៊ំងាប់អាកណាត់ក្រោម ដូចអត់ជីវិតចឹងហ៎ ហេអ៊ំនិយាយមិនថាអាយុចំណាស់ណាក៏ឲ្យដែរឲ្យចូលទៅដឹង ឲ្យចូលដឹង បាទ អត់គិតមានក្រយទេ ហើយខ្ញុំមកហ្នឹងមកទៅដឹង ណា ដឹងពុន ណាអើឲ្យចាំបានប៉ិនក្មួយឯងទៅ មិនខ្ញុំទេ ហ៎ ឪខ្ញុំ អញ ដឹងពុនឲ្យឪខ្ញុំ ចាស់ពេកស្រួលទីដឹងអីបងបងឯង ឪហ្នឹងណាស់ម៉ាន បាទ ចំណាស់ម៉ាន បាច់គិតអាយុអីមកអ៊ំឯងថាប្រហែលក៏លើកឲ្យដែរ អាមាត់ស៊ីអំបិលប្រហុកហ៎ ដឹងដឹងយ៉ាងចែនេះ ហ៎ ឪឪឪគេខ្លាំងឲ្យឪឪ បងអា ហ៎ ស្រួលទីដឹងអី បងឯងមិននេះជឿតាមឪ ថៃបង បានណាអញយកក្មេងបានហើយអឺអញនឹងវាតំណាងទៀតអញឲ្យអញ ឪម៉ៅវក់ពុក អើ ជឿតាំងឪមិន អានទឹកនេះហើយ ងាប់ចោលហ៎ ចាស់ជាងអញទៀតហើយ អេជំរាបសួរលោកឪពុកក្មេកអញនេះអៀនមាត់ណា ពុកអាកោពុកមាត់អាមួយសអាមួយខ្មៅ បងអា ណែឪពុកក្មេក អូយ មិនបង អើយលោកឪពុកក្មេក ហេហ្នឹង មិនឲ្យលោកឪពុកក្មេក ខ្យល់ចាប់ហ៎ អីហ្នឹង ខ្យល់ចាប់ទៅចាប់អីហ្នឹងវិញលោកឪពុក ណែ អើយបងថ្លៃ ខាងសម័យខ្លួនហ៎ មិនឃើកូនកន្លោះ នាមទៅរួចអត់ហ៎ អេ ថៃ បាយចិត្តពេកចឹងអញ្ចឹងវា នៅផលនាងនៅផលនេះសាច់ដុំហ៎ផលនាងផល មិនថាផលមិនផលទេតែគាត់ថា ណែ មិនពុកអីដូចអត់ដល់នេះទេហើយពុក កាយឯងខ្ញុំអត់រហូត ទៅ អាយកសិនណា យកសិនទៅតាប់3 4ខែងាប់បាត់ហ៎ អូយខ្ញុំម៉ៃពុកតែងាប់បាត់ខ្ញុំម៉ៃ អញចេញមួយគេជួលអស់ហ្នឹង អស់ហើយវត្តទេ ទៅឥឡូវណែព្រមព្រៀងក៏ព្រមព្រៀងចាស់ខ្ញុំជ្រុលមាត់ហើយ អើប៉ុន្តែឥឡូវខ្ញុំមិនហៅឪឯងហៅប្អូននេះ មិនទៀតអើយអា ណែលោកប្អូនឪលោកប្អូនឪ អើលោកកូនតា កាអត់គេហើយយើងហ่ะ យ៉ាងមកទៅលោកកូនតា ចឹងដាក់ថ្ងៃការឡូវឡូវ ដែលខ្ញុំមិនប្រកាន់ទេរឿងចាស់រឿងអីតើអត់ចេះថ្នមខ្ញុំទៅបាន អូថ្នមធានាថ្នម ហើយបងថ្លៃ ចាសិនហើយ ចឹងទៅជួលតុកជួលចុងភៅអីកា ជួលចង់ភៅជួល 5ថ្ងៃទៀតមកឪ អាប៊ុំលក់ស្រែមួយអាប៊ុំតែវាយឪអើយ អេទៅចាស់ណែលោកតាអើអាកូន យ៉ៃផ្លេចដៃបងថ្លៃ ឪ បាយបងតា ឪអើយ អាដឹងពុកអូកា អើ ខ្លាចតែថ្ងៃកាលដល់ពេលយប់សំណេកអូ ទ្រាំទៅកូនអើយ តិចតិចងាប់មកទៅ មិនអីទេតោះ អី តាមឪ តាពុក កតុចនៅមួយឪ ដល់ត្រូវមកខ្នាយចឹងសាយខ្លួនម៉េះណាអើយអៀនដល់ហើយនេះមួយដឹងមួយរបស់គេវើយអូយលោកអើយគេពឹងសសាច់គោអូយមានប្តីក្មេងគេពៅកលៀនគោសុបបប៉ែរឿងអីមានកលាំងលោកហើយតិចងាប់ទៅនោះវាមិនអីវើយវាយ៉ាងណាដែរវើយ អស់ខ្លាញ់នេះ អ ព្រមងាប់អាងាប់ និយាយពេលនេះនៅផលល្អម៉េះវ៉ៃអឺ គេបើអើយគេមានប្រុសក្មេង អឺ ញ័យញ័រម៉ែថាចាស់ហើយវាមិនកើតគឺមិនកើតហើយបានតែយើងលែងក្បាលចោលតែយើងបើសុទ្ធតែសាច់គោកលៀនគោសុបប៉ប៉ែមន់ខ្មៅអូយស្រួលខ្លួនម៉េះណ អាបូមទិញមន់ខៀវអញយកមន់ខៀវមកប៉ៅអើយ តែប៉ុណ្ណេះសប្បាយចិត្តអស់ទាស់ហ្មង ឯងអើយអូន ស៊ីទៅអាវ៉ា អូន ស៊ី អើ ទៅ យឯងអូន ចាបង អូនជួយលើកអូន ហើយបងឯងថៃហ្នឹងបង អឺ យេយេហើយមិនណា អូន ហើយបងអត់អីហ៎ អត់អីទេចាំ មនុស្សយើងណាតែចាស់ហើយវាមិនកើតអញ្ចឹង ចាំមើងងាកប៉ៅ បើយ៉ាងណាក៏វាលងជង្គង់ដែរចា អូចាំមើលអញទិញខ្យងកន្លះគីឡូមក អើស៊ីទៅអាវ៉ា ចងមិនបង ឯងនៅផ្ទះនេះ ផ្ទះទៅអី នៅផ្ទះបងដើររកស៊ីចាំ អូដើររកស៊ីទៅអីទេបងចាស់ហើយហ្នឹង បងបងសម្លាញ់ចិត្តអូនមិនដែរបង ដូចដាអញ មិញស្រួលខ្លួនអត់បង អញឃើញគេមុខអញទ្រាំបាននេះ តា អីទេខ្ញុំឯងទៅមើលអីគេ ដូចអារប តា ៀប ទៅបន្តិចទៀតអី ដូចអារបៀបគេចាប់មនុស្សដុតទាំងរស់ចឹងណា មិនថៃបងអើយគេអស់ចាគេណាមិនអីទេចាំមិនមកចាំណែអូនធ្វើឲ្យបងឯងលើសនឹងទៀតណាបងណាឲ្យបងឯងសប្បាយចិត្ត ឯងនៅផ្ទះឯង ហើយបងឯងទៅណា ទៅដើររកស៊ី រកស៊ីណា រកស៊ីចាំឯង អូយនៅផ្ទះទៅធ្វើអីទេចាស់ហើយ ឯងដេកតែក្នុងពូកបានហើយ ណែបងអាបងឯងគេងនៅផ្ទះណាណាចាំអូនទៅយូរពេកណា អត់អីទេ មើលឯងណាទៅរកស៊ីកុំឆាប់មកវិញពេកណាឲ្យបើបានទៅបាត់រហូតទៅកាន់ល្អ ឯងនៅផ្ទះណា អូយបាយបាយឯង អត់អីណាបង អត់អីទេអត់អីទេ អត់អី អូ ខ្ញុំជូនទៅអី អើយបាច់ទេ ចាបាយបាយបង អើយបាយបាយ អូយដល់នៅបកាច់បាយបាយអីទៀតណា អើយ ណែឯងណាឯងនៅផ្ទះណាឯងណាញ៉ាវិញចាំខ្ញុំទៅអាដេញណែណែបកមទិញមកណាឯងណាដឹងបញ្ញាប់ស្រាវអីទេឯងស្មានហ្នឹង ចៃស្មានណាបានទៅរកស៊ី ស្រឡាញ់ឯងពេកសុំប៊ីប៊ីមួយមកឯងហើយឯងថៃ ខ្ញុំផឹកស្រា អូអញ្ចឹងណែចាំមកវិញខ្ញុំផ្ញើដេកបកងណាណាឯងណាបាយបាយប្តីសម្លាញ់ ទៅរហូតបាច់មកវិញទេ ណែឯងអាឯងនៅចាំផ្ទះណាឯងណាចាំផ្ទះយើងចាំអូនមកវិញអូនបើបងទៀតណាបងណានឹបបង មួយបានហើយកុំញ័រពេក ទៅស្រឡះត ទុកចោលសិន អីអៀនណាមើលផ្ទះចិត្តគ្នាអញ្ចឹង អើយសួរអីតិចមើលមិនដែរតាហ្នឹងគ្រប់គ្រាន់ទេរាល់ថ្ងៃ តាហ្នឹងមានអីលងជង្គង់ ហ៎មិនបានទៅលងជង្គង់ គាត់ចាស់ហើយគ្រាគាត់រហូតហ្នឹង អូចាស់ហើយបាក់ប្រើណាមិនមែនដូចក្មេងទេ មិនក្មេងណាមករកក្មេងបាន ខ្ញុំបាច់អាណាដឹកដៃដឹកជើងវិញប៉ុណ្ណឹងឯងតែខ្លួនឯងទៅវិញ នឹងរកក្មេងណាមើលក្មេងឃើញផងឃើញតែចិត្តហ្នឹង ហើយតាងមានចែកទ្រព្យសម្បត្តិឲ្យអត់ណា ហ៎ តាងមានចិត្តចែកទ្រព្យសម្បត្តិឲ្យអត់ ចែកតា និយាយហ្នឹងចែកមាសចែកអីមកកណៅ ចែកលុយខ្ញុំច្រើនណាស់ណា អញ្ចឹងបើយើងមានលុយកាក់អញ្ចឹងយើងកុំនៅមើលគាត់យើងរត់ចោលគាត់ហ្មងមិនស្រួលទេ មិនសមទីដឹងអី ទៅបាត់មកទឹកសមអី ខ្លាចតែខ្ញុំទៅចោលគាត់ទៅខ្ញុំតែលតើនឹងទៅមួយណាគេផង ឥឡូវអញ្ចឹងចេះទៅយើងនៅមួយគាត់គាត់ចាស់ហើយនៅបានប្រមាណហើយបើយើងក្មេងៗយើងស្រឡាញ់គ្នាយើងរស់បានយូរអង្វែងឥឡូវយើងហើយផុតពីមួយរោងចូលមួយរោងទៀតហើយនេះយើងសរសេរសម្បត្តិឲ្យគាត់ទៅឲ្យគាត់នៅហ្នឹងគាត់មើលប្រដាំរបស់យើងយើងរត់ចោលគាត់យកបានទៅអស់ យើងរត់គ្នាយើងឡាញ់គ្នា សេសម្បត្តិឲ្យគាត់ហើយយកលុយយកកាក់គាត់ទៅអស់ឲ្យគាត់នៅទីតាគាត់ទៅ អូ ជុំសោកហើយហ្នឹង ប្តីដ៏ស្រស់ប្រឹងប្រៃដ៏សង្ហាជាទីស្នេហារបស់ខ្តយលាហើយសេចក្តីសម្បត្តិសេចក្តីសម្បត្តិលាហើយខ្ញុំសូមលាហើយលោកនិយាយកញ្ចាស់តយ ពីមុនហៅសិតតាអូនឥឡូវសិតមានកញ្ចាស់លោកអើយជុំមាត់ឲ្យមើលតទៀតលោកយាយតយសាច់ជ្រីវជ្រួញ120ភ្លីកពើស៊ីមិនដាច់លាលុះអៅប្រាសាទពីបរោះសង្ហាគ្មានថ្ងៃវិលត្រឡប់វិញទេមកគ្រឿនមកគ្រឿនម្ចាស់ចិត្តអូនអូយម្ចាស់ចិត្តអូនណា ងាប់ទៅលោកងាប់ទៅ បងអញបងមិនក៏បងតែចា អេក៏បងអញមើលសវត្តប្រពន្ធអញផ្ញើទុកឲ្យម្ដងសេចក្តីសម្បត្តិជូនចំពោះបងសម្លាញ់ អូយណែណាលោកណែ សូមបងអភ័យទុកឲ្យអូនផងមិនអីទេមិនអីទេឡើយចាំសេសម្បត្តិទុកធ្វើអីអូនស្រឡាញ់បងចាត់ទុកដូចជាតាទួត មើលជាប់ចាប់អីបៃទ្រព្យសម្បត្តិទាំងឡាយដែលបងចែកឲ្យអូនចៅចាំខ្ញុំធ្វើបុណ្យឧទ្ទិសកុសលឲ្យនៅថ្ងៃតាស្លាប់ពេលនេះខ្ញុំបានលាចាកឆ្ងាយពីបងតាហើយលាទាំងអាឡ័យ ចាំថាទៅមែនមើលដំណើរវាអត់នៅជាមួយឯងសោះ វាក្មេងវាបោកភ័ក្រឯងយកមាសភ័ក្រឯងអស់ហើយឯងសិនមានកញ្ចាស់ខ្តយ នងណែទៅអី មានតែចាស់ហ្នឹងឯងបែចម្លងវិញ អីបានមានដុំអត់ហ្នឹងទៀតហើយ អីឯងឯណាក្មេងមិនការច្រឡឹងឃើញចាស់អត់ដែរ ខ្វល់ណាក្មេងមកពុះផុយៀបដូចយើងចាស់ទុំទេណាអូនណា អើឯង មិនផ្ទះសបែងហ្នឹងមូលគ្នាវិញទៅអី ឯងណា ពុកអើយពុកដាក់កុំទាស់គ្នាកុំទាស់គ្នាមិនណា មិនទាស់គ្នាទេមិនទាស់គ្នាខ្ញុំត្រូវគ្នាវិញទេ ត្រូវគ្នាវិញហើយ ត្រូវវិញហើយពុក អោបរយដាក់ថ្ងៃការខ្ញុំហ្មង ហ៎ ខ្ញុំឡាញ់គ្នាហើយ ឡាញ់គ្នាពុក ស្រឡាញ់គ្នាចឹងអញហៅកូនឯងមិនបើកូនឯងត្រូវប្អូនថ្លៃពុក ហៅលោកបងកូនលោកប្អូនឪទៅ ណែលបងនឹងអ្នកយើងចាស់អស់ហើយកុំបង្កើតអារឿងប្រច័នអីច្រើនពេកស្រឡាញ់គ្នាទៅតាមតិចទៀតក្តារមកឈូសគ្រប់តែគ្នាអូថ្ងៃការឲ្យកូននេះវិញឲ្យឆាប់បានចៅ ខ្ញុំថាចឹងដែរឯងចាប់ដៃគ្នាវិញណាឯងណាអរគុណណាស់លបងពីមុនបាយលបងឯង ខ្ញុំអរគុណហើយ បាទអរគុណ មើលដេញវេលាដេញអីយកដើម្បីការកូនណាណាបានចៅ បាទ។